Som chun nitien a rupai. Som chun rueng. បើយើងនិយាយអំពីកំណើតជាអាបនេះភាកច្រើនយើងបានដឹងខ្លះទៅហើយតាមរយៈខ្សែភាពយន្តឬក៏ការនិទានតតពីបុរេបរមបរាណចាស់ៗមកតែហេតុផលដែលយើងបានជួបជាក់ស្ដែងមួយគឺការសមាធិរបស់ពួកមនុស្សដែលរៀននៅមុនគាថាខ្មៅរហូតតទៅជ្រុលជ្រោះ ដល់នៅក្បួនអាបធ្មប់នេះរីឯហេតុផលខ្លះដោយសារអ្នកសិក្សានោះមិនមានសតិគ្រប់គ្រាន់នៅក្នុងការទប់ទល់នឹងវិជ្ជាអស់ទាំងនេះក៏ប្រែបែរជាបែកកម្មដ្ឋានហើយคล้ายទៅជាអាបនេះក៏មានដែររីឯហេតុផលមួយទៀតគឺដោយសារស្រីដែលរៀនមុនស្នេហ៍មុខ លុះរៀនយូរយូរទៅហើយក៏អនុវត្តញឹកជោកទាំងខ្លួនធ្វើឲ្យវិញ្ញាណអាបនេះចូលសណ្ឋិតនៅក្នុងខ្លួនតែម្ដងទៅដូចដែលយើងបានដឹងហើយថាមនុស្សអាចក្លាយជាអាបតាមរយៈវងត្រកូលពីម្ដាយទៅកូនឬទៅសាច់សាលោហិតរបស់ខ្លួន ឬក៏ទៅអ្នកស្នាក់នៅជាមួយក៏មាននៅត្រង់ចំណុចនេះក្នុងឯកសាររបស់សម្ដេចសង្ឃរាជជូណានក៏បានបង្ហាញដូចនេះដែរក៏ប៉ុន្តែការបន្តពងនេះពុំមានការបញ្ជាក់ឲ្យបានច្បាស់លាស់ថាធ្វើទៅតាមរយៈទឹកមាត់ ដោយពាក្យដំណាលនោះទេព្រោះករណីខ្លះបន្តពងត្រកូលតាមទឹកមុនដែលគេផ្សំក៏មានរីឯខ្លះទៀតបន្តពងត្រកូលតាមរយៈការជួបប្រលឹងសន្ធិតទៅអ្នកស្នងរូបតលក៏មានដែរពួកអាបនេះរូបដើមគឺជាមនុស្សធម្មតាទេ គ្រាន់តែជាប្រលឹងអាបមានអាកប្បកិរិយាខុសពីមនុស្សធម្មតាតែប៉ុណ្ណោះពួកអស់ទាំងនេះច្រើនតែចេះដកកឲ្យមនុស្សបានឃើញយ៉ាងណាមិញអ្នកដែលជួបហេតុការណ៍ពុំបានឃើញច្បាស់ថាជាក្បាលរបស់មនុស្សទេច្រើនតែឃើញថាជាដុំភ្លើងពោត្រួយជីឬក៏ខៀវជាដើម ហោះនៅលើឯអាកាសឯណោះតែពុំហោះខ្ពស់នោះទេគឺហោះប្រផិតប្រផិតដីហើយនៅពេលដែលមានអ្នកសម្រាលកូននោះគេក៏ឃើញមានភ្លើងនេះហោះទៅរកឈាមដែលធ្លាក់ចុះមកដីដូច្នេះហើយបានជាគេតែងតែធ្វើពិធីពាត់ឈាមនៅពេលដែលមានអ្នកសម្រាលកូននៅពេលថ្ងៃត្រង់ ពួកនេះមានភាពជាមនុស្សធម្មតាផ្លាយតែអាកប្បកិរិយាតែប៉ុណ្ណោះពេលខ្លះពួកអាបនេះចេញទៅរកស៊ីអាហារដោយទាំងខ្លួនជាមនុស្សនឹងជួនកាលហោះទៅតែក្បាលដែលឃើញជាភ្លើងហើយអាហារដែលវាស៊ីគឺជាអាហារគម្រងភក់ជ្រាំសត្វល្អិត ឬក៏សាកសពជាដើមពួកនេះនៅពេលដែលស្លាប់ទៅក៏នៅតែមានព្រលឹងអាចចូលសណ្ឋិតអ្នកដទៃបានដែរចំពោះឯកសាររបស់សម្ដេចព្រះសង្ឃរាជជូណានបានលើកឡើងថាអាបគឺជាឈ្មោះសិល្បៈ
វិជាយាចាមយ៉ាងរបស់មនុស្សស្រីមានពិធីចងបិសាចឲ្យកាន់គឺសម្រាប់ប្រើធ្វើឲ្យគេឈឺចុកចាប់ចុកសៀតហើយស្រីពូចអាបជាស្រីដែលជាប់ពូចពីស្រីចេះអាបពីមុនៗមកបើតាមការស្រាវជ្រាវនៅស្រុកគិរីវង្សខេត្តតាកែវ បានឲ្យយើងទទួលពរដំណៀនដប់ញាក់ផ្អើលមួយគឺពពួកអាបនេះពុំមែនមាននៅតែក្នុងស្រុកខ្មែរនោះទេគឺមាននៅកុលសម្ព័ន្ធជាច្រើននៅទ្វីបអាហ្វ្រិកអូស្ត្រាលីឥណ្ឌាឥណ្ឌូនេស៊ីម៉ាឡេស៊ីថៃឡាវក៏មានដែរគ្រាន់តែអាបនៅស្រុកខ្មែរមានលក្ខណៈប្លែកពីគេតែប៉ុណ្ណោះ អ្នកស្រុកភូមិបកាណាអ្នកជាអាបនេះមកខ្ចីឬក៏សុំរបស់អ្វីអ្វីឬក៏ពឹងពាក់គេពុំហ៊ានប្រកែកឲ្យទាស់ចិត្តឡើយព្រោះខ្លាចក្រែងអាបនោះខឹងហើយធ្វើអំពើឲ្យឈឺចុកចាប់រហូតតល់តែស្លាប់ក៏មានតែបើរោគគ្រូពូកែទាន់ពេលអាចនឹងមានសង្ឃឹមខ្លះ រីឯវិធីចាប់អាបមុនដំបូងគេយកប្រេងដូងមកសូតនៅគាថាបាលីយកអំបោះមកចងកដៃកជើងទាំងពីរនិងចងទាំងករបស់អ្នកជំងឺហើយវាអ្នកជំងឺក្នុងនៃឧបកិច្ចនិងធាងក្តារវាតិចតិចល្មមល្មមពេលវាគេត្រូវសូតបាលីថា ពុទ្ធាងពន្ធាងសោធិយៈធម្មាងពន្ធាងសោធិយៈសង្ឃាងពន្ធាងសោធិយៈគេសូតភ្លុំសូតភ្លុំបណ្ដាចងកដៃកជើងនិងអ្នកជំងឺបណ្ដាគេសូតបាលីនេះដើម្បីគប់ច្រកទ្វារទាំង 5 ដែលអាបត្រូវចេញទៅបើធ្វើយ៉ាងនេះហើយអាបពុំអាចចេញបាននោះទេលុះសូតបាលីគាថាខ្ទប់ច្រកទ្វារអាបរួចហើយគ្រូត្រូវសូតបាលីមួយបែបទៀតគឺចងអាបមិនឲ្យធ្វើសកម្មភាពអ្វីបានទៀតកាលណាចងទ្វារច្រកចេញចូលរួចហើយគេពុំទាន់អាចទុកចិត្តបានថា អាចទុកច្រកអាបបានទាំងស្រុងនៅឡើយនោះទេដូច្នេះគេត្រូវតែចងអាបមួយជាន់ទៀតដើម្បីចងអាបគេសូតបាលីម្យ៉ាងទៀតហៅថាបាលីចំណងឧបគុតបន្ធាំងមហាបន្ធាំងនរីបន្ធាំងមហានរីបន្ធាំងតៈធិរង្គណៈធិហេ ដើម្បីរឹតចំណងអាបឲ្យកាន់តែតឹងឡើងតឹងឡើងធ្វើឲ្យអាបឈឺចាប់លំបាកវេទនាគេសូតបាលីមួយបែបទៀតគឺសូតផងវាផងវាញាក់ជំងឺតិចតិចនោះគេត្រូវសូតថាបន្ធាំងមហាបន្ធាំងនរីបន្ធាំងមហានរីបន្ធាំងឧបគុតធិរៈ ណាត់ទេហេពេលនោះអាបដែលចូលក្នុងខ្លួនអ្នកជំងឺស្រែកទ្រហោយំយ៉ាងខ្លាំងដោយពុំអាចទ្រាំទ្របាននឹងសិលមុនគាថារបស់គ្រូអាបក៏អង្វរសូមឲ្យស្រាយចំណងចេញប៉ុន្តែគ្រូមិនត្រូវចាញ់បោកអាបនោះទេគ្រូត្រូវនិយាយទៅកាន់ប្រលឹងរបស់អាបដែលចូលក្នុងខ្លួនអ្នកជំងឺថា ផ្លូវដែលឯងត្រូវចេញគឺទ្វារបាទឯងគឺត្រូវតែចេញតាមផ្លូវនោះចុះជាធម្មតាអាបមិនចង់ចេញតាមវាលាមកនោះទេព្រោះវាត្រូវអាម៉ាស់ផងនិងសាបនៅឥទ្ធិពលរបស់វាផងគឺពុំអាចធ្វើអ្នកណាបានតទៅទៀតឡើយ រឿង
ប្រវត្តិអាបដែលលោកអ្នកនាងទើបកំសាន្តស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមរងចាំតាមដានស្ដាប់នៅវគ្គក្រោយជាបន្តទៀតសូមអរគុណសូមជូននិទានអរូបីរឿងព្រាយបើយោងទៅតាមឯកសាររបស់សម្តេចព្រះសង្ឃរាជជូណាលោកបានឲ្យដឹងថាព្រាយគឺជាខ្មោចបិសាចដែលស្លាប់ដោយសារសម្រាកូនមិនរួញឬមានគ្រោះថ្នាក់ផ្សេងៗពេលដែលសម្រាកូនក្រៅពីនេះពុំមានឯកសារណាបញ្ជាក់ថាមានហេតុផ្សេងៗដែលនាំឲ្យកើតជាព្រាយនោះទេបើនិយាយពីរូបរាងវិញពួកព្រាយនេះពុំសូវមានអ្នកឃើញរូបរាងច្បាស់ច្រើនតែឃើញជាដុំភ្លើងដ៏ធំហោះលើអាកាសឯណោះភ្លើងរបស់វាដូចជាភ្លើងអាបដែរតែមានសភាពធំជាងភ្លើងអាបខ្លះមានទំហំដល់ទៅប៉ុនល្អីឬប៉ុនថាសក៏មានដែរនេះបើយោងតាមខ្ញុំធ្លាប់ឃើញផ្ទាល់នឹងភ្នែកភ្លើងព្រាយនេះមានច្រើនពូនណាស់ពួកព្រាយនេះទៀតសោមានតែជាស្រីគ្មានប្រុសនោះទេបើយោងទៅតាមឯកសារព្រះអាចារ្យបៀននុនលោកបាននិយាយថាព្រាយនេះគឺជាពពួកខ្មោចដែលស្នាក់នៅចុងឈើដែលចេះធ្វើអំពើឲ្យគេឯងឈឺចុកចាំពួកព្រាយនេះមិនលងគេតែផ្ដេសតែផ្ដាស់ហើយអ្នកដែលបានឃើញវាគឺឃើញដោយចៃដន្យតែប៉ុណ្ណោះទេតែអ្នកដែលធ្វើអ្វីដែលប៉ះពាល់ដល់វានឹងធ្វើឲ្យឈឺចុកចាប់ឬក៏ស្លាប់ក៏មានដែរកន្លែងដែលវាស្នាក់នៅគឺនៅតាមដើមឈើធំធំក្រៅពីនេះមិនឃើញមាននៅកន្លែងផ្សេងឯទៀតនោះទេហើយពពួកនេះពុំដឹងជាស៊ីអ្វីជាអាហារនោះទេតែគេឃើញមានទំនៀមបុរាណតែងតែដាក់សែននៅអាហារឲ្យវាស៊ីជានិច្ចតទៅនេះយើងនឹងនិយាយអំពីរឿងរ៉ាវពិតមួយដែលនៅខាងខេត្តកំពតឯណោះអ្នកភូមិដើមជំរៀកនិងអ្នកភូមិឈើទៀលឃុំស្ដាច់គង់ស្រុកបន្ទាយមាសតែងតែឃើញភ្លើងព្រាយបិសាចហើរចុះឡើងភ្លឺចាំងអស់មួយជំហៀងភូមិនោះគឺនៅម្ដុំដើមថ្នោត5ដើមជិតផ្ទះមួយដែលគ្មានមនុស្សរស់នៅនោះទេអ្នកភូមិនិយាយថាម្ដុំជួរដើមថ្នោតទាំង5ដើមនោះគឺជាទីកន្លែងខ្មោចកាន់កាប់មានបុរសម្នាក់ឈ្មោះឈឹមពុកអាយុ49ឆ្នាំរស់នៅភូមិដើមជំរៀកនិយាយកាលពីថ្ងៃទី25ខែមេសាឆ្នាំ2013ថានៅពេលជប់គាត់បានប្រទះឃើញព្រាយហោះហើរចុះឡើងនៅម្ដុំដើមថ្នោត5ដើមហើយបញ្ចេញពន្លឺភ្លើងពោខៀវកាលពីគ្រាកន្លងទៅមានដើមអំពិលធំមួយដើមដុះនៅក្នុងបរិវេណផ្ទះ
đại mình miên mình nụ ruột nâng nụ hai bìa hà hoa chọc làng chia bà chăm rồi mô đại mâm bơ mùi đàm nụ đại kê song sai tham miên khám mòi bìa bây xài có trời bàn kê cáp rung lung chào tờ chạp tăng ông bì bê nụ mô có sạp tờ khơn phương bìa hoa hà tờ mô chung vinh đàm thân áo nịt tờ vinh bà phốp đọt đại bàn bình chịa tiệt thà nơi bẹ con đàl át triệt khai mê xa chanam bì bòn đọc bây con lông tử rôn tiết bàn bánh chóm đàm thân áo tiền pram đàm nụ chè giang sân thô sân thư tiền con đạt ngay rì ai nè phùm tiền phùng nì dây thà rôn tiết bánh nụ có bàn đàl ở bè thân âm tiết đại khám miên mà nụ rô nâu nụ thay em tiết phò nè phùm chơ tiêl bàn nì dây thà ca bì môn nụ ô xa khơn khám áo bì hà chó hò làng nếu mà đông đàm thân áo nụ chóp chìa bà chăm tại bàn tòa bì miên rôn tiết bánh đàm thân áo nụ mô kế có một bàn khơn phương bì hà chó hò làng đối chứ môn môn tiết nụ tì nè phùm nì dây to to khá nia thà một bì con lai nụ miên khám áo bài xài tớ bàn chì miên rôn tiết bánh giang đôi chân nè tư ประวัติเรื่องเพลงเตะโต้งหนึ่งปีดาลูกเนียงตืบกำสานสนับเนเป็นนี่สันนมอดทาชอบตรมตายปนเนชูบคเนียนเวียกราวเชียบันต่อตีนโซมออกกุล